ហើយពេលនឹងជាពេលមហោចារ្យព្រះសិទ្ធត្រាស់ពោធិសត្វពេលនឹងគេអោយសេះកាចមានអាចញ្ញាសេះនោះធ្លាប់តែឃ្លាវខ្លាគឺគ្មានណាជិះបានអ្វីប៉ុន្តែពោធិសត្វមិនមែនស្ងាត់គ្រាន់នឹងអើលខ្នងអ្នកក៏មានអស់ចារ្យជាចម្បង ដូចជាសេះនោះចេះស្ដាប់សេចក្ដីអាសកាចគួរចូវជាស្លូតប្រាសិរីសធោតអត់សង្ស័យឯងបកកះកដាលវិជុំអង្គជំនុំពោធិសត្វថ្ងៃកូនខ្ញុំមិនមែនមនុស្សខ្សីខ្សីជាអ្នកអធិបតីដូច្នេះឲ្យបុរីគ្រប់គ្រងមិនទាស់ទេ តែរកអក្កមហេសីមានរីរយឯងមានតែទួមកអង្អអផ្លែកតាំងវិរិទ្ធិកប្បកិរិយានារីនោះរំទុំរៀបទាបរិទ្ធិសុភាពដួងនេត្រាដូចកូនមេក្តាន់មិនចេះប្រកួតប្រកាន់ណា កាត់មកមួយជាតិក្នុងលោកាគឺគ្មានរីណាស្មើបានណាល្អលោកល្អមិនមែនប្រឌិតចង់ហួសបាញ់ជីវិតក៏ទៀតផងបើនិយាយពីកាយវិការវិញដងខ្លួនមកមូលល្អកន្លង បងបោយពីមុខពីក្រោយសឹកទៅសំបើយើងក៏លេខឃើញពំពៀយៈសោតរីគឺព្រះពំពៀជាកុលធីតាអេងនាងសម្រេចចិត្តថាគាត់ទៅលើកបុប្ផាកំរងភូមិផ្កាប្រាក់វាមានដដែលជាប់គុកអីនោះមិនហ៊ានមនុស្សមិនហ៊ានកុំទៅបំពៀបំពៀនលើសិទ្ធិសេរីបន្ទុកជានាងបនធ្ងន់ខ្លាំងក្រៃគាត់ទៅលើកដៃប្រាក់ងងប់ឬយ៉ាងណា នាងគាត់នឹងគិតទៅអត់ចេញស្ដីលើកភូមិការថ្មីបំពាក់លើពពរនិស័តពួកបែកសពន់គេចាស់ដៃខ្លាំងក្តាត់ស្រែកឲ្យពោសັບសាទៅការមិនឲ្យពោទៅមនុស្សលោកទេតងយើងនឹងគេទៅបត់ទេវតាតាំងពីប្រមាណវងទៅបត់មហោរីសកវាអេងសត្យយោអ្នកអស់លេខមកអស់ពីទេវតា ថាក្រោមមេឃពីលើដីរាជជាពិសេសគេឯកអធិបតេពីតែមួយអត់ពីគឺយសោធរានាងពំពេបានភពប្រសពមិត្រីថ្វាយបពរយ៉ាងសន្ធោអ្នកដែលគេជឿសាសនាបុរាណគេថ្វាយព្រានថាអីសូ ដែលសាសនាព្រំគេថាប្រព្រំធំលើដីព្រះអង្គបានសោយសម្បត្តិជាក្សត្រព្រះនៅថ្ងៃពេញបុរមីថ្ងៃអាទិត្យខែកណ្ដឹកនេះខ្ញុំសូមកត់ត្រានិទានស្ដីជាហៅទៅរបស់ សម្រាប់ព្រះកាយអង្គបញ្ញិនស្រីលីកើតប្រមច្រើនបកាប្រកបដែលកើតមានកំណើតទន្ទឹមគ្នាតាំងពីកន្ធោះសេរីតាំងពីឆានអាមាតហើយរបស់ដែលស្អាតស្អាតតាំងពីប្រាសាទអធានសួនច្បារសត្វវិស្វកម្មមកពីអន្តៈសកៈទេវរាជទេវតា មិនមែនដៃមនុស្សណាថាមកនិមិត្តថ្វាយព្រះពោធិសត្វណា
ក៏តែព្រះអង្គព្រះសិទ្ធត់ចេះតែសម្លឹងទៅអនាគតបើតាមសុបាយរីករាយអស់ចាគេឲ្យសិទ្ធិមនុស្សជំទង់ជំទង់ដោយខែពេញវងមកជ្រៀងសក្តិវាបើសម័យឥឡូវវិញរំវងរំបាគឺថាខ្ញុំប្រើពាក្យពេចន៍ខ្លះបង្កប់បីក៏ប៉ុនទៅក្នុងរឿងពុទ្ធប្រវត្តិ ហើយបានជារឿងជំទង់ជំទង់ក្នុងបរិយនៅថែនៅកលវាំងបានសេចក្តីទៅនៅចាំយាមរសាអង្គប្របារមីមិនអោយអគ្គភ្នាក់ពតិសក្យតកលឡើយមិនងាយអីបានសេចក្តីទៅពូចប្រកាំងខ្លាំងហើយដល់បច្ចុប្បន្នមកភ័យពងពួនចូលជួនលោកគិតឃើញចាក់ទៅអោពិភពលោកទាំងឡាយដូចគេកន្ត្រាក់វាមិនដែលនៅនឹងទេវតាសង្សារអង្វែងឆ្ងាយវែងអន្លាយស្លាប់កើត គឺមនុស្សមិនមែនធម្មតាពិភពលោកនេះវល់វល់ប្រកបដោយអកុសលទល់ទុក្ខស្មុគស្មាញច្រើនប្រការគឺថាពិភពលោកមិនសូវស្រួលអ្វីដូច្នេះអ្វីដែលស្រួលលែងរំជើបរំជួលគឺត្រូវតែធ្វើខ្លួនឲ្យបានត្រាស់ដឹង ដើម្បីឲ្យលោកមានលំនឹងមានសេចក្តីរាជភាពសារជាថ្មីព្រោះព្រះធម៌សច្ចធម៌ជាកំពូលដែលគ្មាននរណាឲ្យប្រែប្រួលអ្វីដើម្បីយកមកទុកពិភពលោកកៃឲ្យមានរស្មីភ្លឺជានិច្ចបើអញខំសំងំនៅក្នុងរាជសម្បត្តិមុខជាឈឺស្កាត់ ដដែលដដែលក្នុងវត្តសង្សារអើយអុយព្រះកៃចេញទៅសួនច្បារនៅរសៀលជ្រៀលម៉ោង3ព្រះនៅបលឹមឡើងកាលណាលឺសូរិយសេវកាពួកសេនាទូលសេចក្តីហើយ ព្រះអង្គបំពេញទ្រង់ប្រសូតបុត្រថ្មីព្រះទ្រង់លន់មាត់សាជាថ្មីក៏ថ្ងៃនេះពេញព្រមីគឺរាហូមកបាំងបច្ចាល់ហើយព្រោះបុត្រជាចំណងធំណាស់ប្រហែលជាអញបានត្រាស់ដឹងទេ ลมอ้อยกิจจอดถ้าอันมันใบบอมทนอมเปพระองค์วิจัยจอดชมวยสารไทยกันดาลสูนเอาเชียนเมียนกาจำรกปอเลืองกะหอมซอดอกประปีเป็นนังเตวตูดจังปูนใบเลยมอในมัดทวายประสาสดาเตวตูดในมัดเคยมนุษย์ตะเติบกาดเมียนกำนัดละอ้อโผพอง ទឹកទីពីរត្រង់ត្រង់ឃើញជានិមិត្តមនុស្សចាស់ជារាទីបីមនុស្សឈឺស្កាត់ហើយស្លាប់តែស្លាប់មហាអំពងស្លាប់មិនបានមកមកកាយយល់យាមើលទៅខ្ញុំឲ្យលំបាកវេទនីទីបួនគឺភេទអ្នកបាប់ទៅជាបានសេចក្តីក៏មានពលល្អឲ្យក្រៃ สารไทยเปียกทาสารไทยบานสิกใดท่านเนี่ยเยียนจำนี้อ่ะแล้วบนเนี่ยเมียนล้างจะหาวตะสุโปแต่บาปอ่อยจีบปันนบิดาวนี่เตาหาวเนยสารไทยบอกแปรองศาสู้ให้วิจารณาเพศตึงบุญนึงตั้งวิตุยมุ้ยตีปีตีใบองวิจารณาตั้งสิกใด ถ้าอาพบจังใบโลกไก่มันแมนที่เราไว้เตตั้งปีโบราณตัดกัดหมอกเมียนรูปเมียนเรียงแต่งตะลิเอียงเคลียงเคลียดเรียบพลักเรียบโดเวียรวีดมันแมนเนานังครองแทนนะ
ដូច្នេះអញហើយពេលយាមរាត្រីពួកទាសីចង់ប្រមាណលៀងមីនុំអក់យាយចាស់ទុំនៅក្នុងឋានមិនបានធ្វើស្មារតី ស្អាតប្រសាទប្រសើរសមថ្វាយពោធិសត្វថ្វាយឧត្តមពួករំពួករេងខ្លះក៏យំយាយខ្លះសើចសប្បាយខ្អាកខ្អាយនឹងដូរតន្ត្រីតែងខ្លួនមិនសៅក្មួនហើយមិនចេះខ្វះខ្លះលៀបទៀតតើក៏រើនកៃបើលូវសបួរហើយមិនស្ទើរប្រហែលអុយអើខ្លះកៃខ្លះ ពលលៀងក្មេងក្មេងមិនទាន់ណៃចាស់ពេញកមុំចំទង់ដូចខែពេញវងថ្ងៃពេញបោះរមៃដីសុជួយខ្ញោកដូចបោកបែងចានលឺមិនបានជក់នឹងសំដីអញដល់ពេលពាក់កដាលរាត្រីវានតែតខ្លុយតែតបៃដូរតន្ត្រីដេកមៀតគ្នាខ្លះប្រឡាក់ក្រែមខ្លះប្រឡាក់មសៅ ពោធិសត្វតតមើលលៃទៅដូចនៅក្នុងព្រៃស្ងាត់រាជវាំងល្អចំណាប់អញហើយពិភពលោកក្រមអីគ្រីប្រសាទអាចចែកតែព្រះទួតឃើញដូចកិលេសមីមកប្រឹតរុំហុំស្រោបព្រះអង្គាអេង